ដល់រីរាយទស្សនាជាបន្តបាទសិចទី3បាទយោអូខេការប្រកួតរវាងបងមករ៉ានោះស្មោះបាទអូបាទឈានតាទៀតហើយឈានលូតប្រឡេតាំងពីក្រោមទៅបាទឥឡូវសិចនេះបើខាងសម្ដេចអើគាត់ឈ្នះបាទដាច់ហើយបាទ3សិចដាច់បាទជាប់ហើយបាទចាំមើលគាត់ធ្វើបានអត់អត់ចាំមើលដល់មករ៉ាក៏ដាក់យកមួយសិចបានទេបាទចូលថ្នក់បាទអូថ្នក់ចេញឆ្ងាយបាទហេមួយស្មើបាទមួយស្មើអ្នកនោះនេះមួយស្មើហើយបួយអូយលើលើខ្ញុំរាមបាទអូយអូមែនប្លាកោលេខ4នេះបាទលេខ4នេះល្អណាស់បាទចុះមកបាយលោកបាំងមួយមួយហាមទៅសើចអូខេយោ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 អាខ្លៃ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 អើអេអូសេរាបីចន់ចោលបន្ទុកគេបាទទៅទៀតហើយយោយោយោបាយបាយបាយអូខេហេឆេឆេអាខ្លៃខ្លៃអើហឹបអូអាបាយបាំងអលីងអើយោយបាទគូបានរត់រត់អូបាំងអលីងកីឡាករលេខ6លោបលោបមកយោដល់បងកដាទៅពីក្រោយលោបមកជៀនមកជៀនបាច់បាំងមកគាត់ដល់បងអត់ឆ្លងទេបងអូខេអត់អីឥឡូវបន្ទុក24ទេបាទ24ហ្នឹងអ្នកនេះបាទអត់ឆ្លងទេពីឆ្នាំពេជ្របាទ5ហើយបាទ5ទល់នឹង2ស្រួចអូហើយពីក្រោមឡើងលើបាទអើយបាល់ចាក់អានងមកក្លឹកបាត់មកបាល់នេះឡាស់វិជិញពីជៀនមកស្មាត់ជៀនមកឆ្វេងមកចាប់ស្អាតពីអូចាប់ទៅក្រៅមកធុនកែបានទៅធុនវិញមកជាប់ណែមកអត់មានដូចចេះតាចេញទេបាទរាមក្របជាប់ពីលើមកគុំចៅអារាមទៅស៊ីអារាមឲ្យរួចឡាយឡាយធ្វើមិនអូអបានឡាយបងដាក់ YouTube អូ YouTube បងទៅតាយូធូបកាត់តទៅទៀតបងកាត់បងកាត់តដាក់ទៅដល់ពេលយូរឡាយយកច្បាស់មេចេះផងឲ្យអ៊ីនធឺណិតឡាយខ្សោយអត់ច្បាស់ឡាយអេកាត់ចោលកាត់ចោលកាត់ចោលតែមិនបានចោលទេបងនេះគំត្រូកាត់ចោលខូចក្រាកោអើយបោកមើលនេះណាស់អីទៅបាល់ទៅបាល់ទៅបាល់អេសុំសម្រាហើយ4ទល់នឹង8សម្តេចអើ8ដល់មករា4ហេយទៅទស្សនាជីវន្តទៀតសារៈបច្ចេកទេសមិញរួយបាទវាចេញពីខាងសម្តេចអើទៅបាទអូអត់ឆ្លងទេបាទទៀតបាទយល់លេចអើបើយ៉ាងណាយ៉ាងណីបាទច្រឡំរោមើលទៅបាទអត់ធូរតែស្រីដល់អាខ្លួនច្រឡំរោហើយបាទច្រឡំរោបាទច្រឡំរោហើយបងនេះបាទ9ហើយបាទច្រឡំរោគឺរពងហើយបាទតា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 ទៅទៀតហើយបងនេះបងនេះបាទអូខេតើអើយអូស៊ីទៅបាទបីចូលនេះបាទពង10ហើយបាទ10
1 man ក្ដឺបងអើចូលមួយទៀតតែតអអេអត់ឆ្លងទេបងឆ្លងអីឆ្លងអីអត់ឆ្លងទេបងវាដល់ត្រូវទៅជប់ហុកចូលបាទល្អមកមកពេលបោះបាទផ្លូវពង6 10ហើយបាទនេះបាទយកបាល់អឺស៊ីស៊ីមកគ្រប់បាទតតតពង7បាទ7 10បាទហើយតវ៉ាមួយគ្រូទេណាអានេះបិញអាអូអត់ស្លងអឺស៊ីទៅវិញបងឥឡូវបន្ទុកទៀតបាទអេហេប្រាប់ទៅដីបាក់មើលទៅសូដីអិចកាយលោកគ្រូបាក់រស់ហើយនេះលោកមានអូខេកាត់លើបាំងឡនណាបាទស៊ីឌីអាស៊ីឌីស៊ីបាទអត់ស៊ើគ្នាបាទទុក13បាទ13 7បាទយឡូយឡូយឡូចាញ់គេឡូមកជួបគេទេម៉ែមួយដៃអីដៃបងកាត់លើបងចាញ់ក្រៅទៀតបាទប៉ះដៃបាទប៉ះដៃបាទប៉ះដៃទៅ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 ហេហេកុំបាក់កុំបាក់មកមកដល់អាសមកអូខេទៅទៀតបាទពីខ្មាត់ពេទយោយោអូខេឆ្នាំងលើអូនយោយោយោមួយមួយយោទៅជួបបាំងទៅចេញក្រៅបាទ14ហើយ14 8បាទតាណាស៊ីទេអត់ឆ្លងទៀតបាទបោះពីប៉ះបាទបន្ទុកបាទ15បាទ15ទល់នឹង8 3សិចដៃហើយអ្នកទាំងអស់គ្នាប្រហែលបាទនេះប្រហែលទេបាទប៉ុន្តែមិនទាន់ 100% ទេបាទនេះដងឆ្វេងបោះផឹងទីយើងលោះកណ្ដាលហើយវាអញ្ចឹងអាស្ដាយអាវែង16ហើយអ្នកនាងសម្រាប់បច្ចេកទេសលើកទី2បាទក្នុងសិចទី3បាទអោឡាំយ៉ៃស្អែកមានណាស្អែកមិនថាហាទៅបទីអានេះទៅបទីអានេះទៅបទីអស់ឯងមានទីស្អែកបាទយោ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 ព្រះអាចាប់ជួបអេខ្លៃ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 ដាក់ពីលើអូពីលើទៀតវាយទៅពីលើអត់ចេញគ្រូខ្លែក្លឹបអឺលេងទៀតបាទបន្ទុក18អ្នកនេះបាទឡើងលឿនណាស់បាទដូចទឹកបាក់កណប់ទេបាទអូចូលទៀតចូលទៀតចូលទៀតគប់ចេញក្រៅបងលេងបាល់ហើយចាំហើយនេះមើលលើពង9ទល់នឹង19អូទៀតទៀតអស់ឆ្លងទេបងពង20នៅនេះ20ទេបងអត់ឆ្លងទៀតបាទ10 ទៅ 20 បាទគេទៅខ្ញុំមកសាញវិញគេទៅគេទៅនេះអត់អត់ពូពូមៀតរបស់ពូជឿបាំងមួយយកបានទៅវិញសិលាអ្វីចោះចោះចេញក្រៅបាទបន្ទុកឯងបាទ11 20 20
Kẻ bạn. Chưa hợp tiết, kẻ bạn tiết. Ừ, bà lưu chú. Phi lê bà, phi lê. Phi lê cô ba. Chênh điên mà. Ờ hào một xu gần bal chênh chốt vào. Ờ bal chênh mà, bal chênh mà. Đập bay tôi là một phây bà. Chành giết bà. Đập buôn một phây. Chưa mang giết bà. Đập pram một phây. Xem rạp mới xem bà, xem rạp chạy cái tên mới giết bà. Tôi xin ai chỉ bắn to tiết bà. Chưa băng tiết bà, phân tục tiết hai bà. Lần ra đây hai bà. Bà phẩm mùi tôi là một phây à, bật một phây chỗ đi chẳng nào bà. Màu tiết bình chiên. Sốt bọt lò nà bà. Bộ một phây mùi bà là nào vậy bắt đầu bắn phạt chưa tiết bà đụng cho ngập phây màn máy ôi trọ ngập phây mũi đầm phân phây mũi chủ tự cọ gì tê kẻ ơi xị xị tê ấp ọp mùi ọt ơi xị địch nìa trời kẻ cho bà kẻ cho bà phần tục mà phây pi bà phây pi đầm pơl xị ấy bà. Sao chị còn to tiếp à? Bảy băng được ra mà một phây bay mà. Một phây bay đọc rằng bay mà. Bì lê mà, bì lê mà vết mà. Một phây buôn mà. Một phây buôn ai mà mặc rộm như 6 point mà. Ọt xlong đi bà. Đọc rằm buôn mà phây buôn. Ọt xlong đi bà. Xây dạ bà. Chơi chung nha cứ ban được khang. Vì chơi lại. Xong đại ơ bà. Để mình chút búa khiêu bà. Hay nâng vì chơi lại đọc mặc ra chút búa sọt. Đây là tập phó cứ bây sách đách bà. Ở khuôn trai mà chung búa ca tôi xa nà bà. Tên là dương nó miên cu bì sách cho đi bà. Ở khuôn bà.